ជីករថក្រោលពណ៌បៃតងអូលីវជាមួយនឹងទីហ៊ានដទៃទៀតអំឡុងពេលវឹកហាត់ក្មេងស្រីនេះត្រូវបានគេរាយការណ៍ថាមានឈ្មោះគីមជូអេមានវ័យ13ឆ្នាំបានអមដំណើរឪពុករបស់នាងទៅកាន់ព្រឹត្តិការណ៍យោធាល្បីៗនិងព្រឹត្តិការណ៍ផ្សេងៗទៀតជាច្រើនចាប់តាំងពីចុងឆ្នាំ2022នាំឲ្យមានការសង្ស័យពីខាងក្រៅថានាងអាចជាអ្នកស្នងមរតកពីឪពុករបស់នាងគឺលោកគីមជុងអ៊ុនប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើងហៅក្មេងតូចនេះថាជាកូនគួរឲ្យស្រឡាញ់បំផុតនិងគួរឲ្យគោរពរបស់លោកគីមជុងអ៊ុនគូបញ្ជាក់ថាកាលពីសប្តាហ៍មុនអ្នកទាំងពីរបានបាញ់កម្លាំងខ្លីអំឡុងពេលទស្សនកិច្ចនៅរោងចក្រផលិតគ្រាប់រំសេវស្រាលមួយនិងមើលការបាញ់សាក់លបងគ្រាប់ពិតនៃប្រព័ន្ធបាញ់គ្រាប់រ៉ុកែតជាច្រើនគណៈកាលពីខែកញ្ញាឆ្នាំមុនក្មេងស្រីគីមយូអេនេះនាងបានធ្វើដំណើរទៅកាន់ទីក្រុងប៉េកាំងជាមួយនឹងឪពុករបស់នាងលោកគីមជុងអ៊ុនផងដែរការវឹកវើយោធារបស់កូរ៉េខាងជើងបានកើតឡើងនៅពេលដែលអាមេរិកនិងកូរ៉េខាងត្បូងកំពុងចូលរួមនៅក្នុងសមរយុទ្ធយោធាប្រចាំឆ្នាំរបស់ពួកគេដែលបានចាប់ផ្ដើមកាលពីសប្តាហ៍មុន